ចំពោះអង្គរវត្តខ្ញុំមកលេងនេះមិនមែនជាលើកទី1ទេប៉ុន្តែលើកទី1សម្រាប់ខ្ញុំនោះគឺខ្ញុំមកលេងអង្គរសង្ក្រាន្តអ្នកទាំងអស់គ្នាគឺថាការរៀបចំអង្គរសង្ក្រាន្តឆ្នាំហ្នឹងណាប្លែកខ្លាំងមែនតើពីមុនពីមុនមកខ្ញុំអត់ដែរចូលរួមទេប៉ុន្តែខ្ញុំឃើញគេផុសឃើញអីចឹងណាពីមួយឆ្នាំទៅមួយឆ្នាំខ្មែរយើងរៀបចំប្លែកទៅប្លែកទៅហើយលើកនេះវិញណាគឺថាអែមខ្លាំងតែម្ដងមានតុក្កតាយក្សហោះនៅលើផ្លូវមានស្តង់ជាច្រើនមានបាទមានខោអាវកងរាជអាវុធហត្ថឲ្យយើងពាក់លេងទៀត ពាក់ថតពាក់អីចឹងណាបាទហើយមានស្តង់ផ្សេងផ្សេងតាំងរបស់ខ្មែរយើងតាំងម្ហូបខ្មែរអីចឹងទៅបាទមានសម្លៀកបំពាក់មានអីនិយាយទៅគឺថាច្រើនខ្លាំងមែនតើបាទនិយាយទៅអូយគឺថាអែមអត់ចាញ់ប្រទេសជិតខាងទេបាទលើកនេះគឺពិសេសខ្លាំងមែនតើចូលឆ្នាំខ្មែរអដងខ្ញុំមិនសូវជាចូលរួមកម្មវិធីដែលមានមនុស្សច្រើនទេព្រោះអីខ្ញុំអឺ រៀង introvert តិច ប៉ុន្តែលើកនេះគឺខ្ញុំសាកមកកន្លែងមនុស្សច្រើនតែម្ដងបានមកមានអីអ្នកនរគ្នាប្លែកភ្នែកសាហាវដែរហ្នឹងណាអានេះខ្ញុំកំពុងតែដើរតាមតុក្កតាធំនេះដែលគេបង្ហោះនេះបាទរូបហានុមានហ្នឹងគឺថាលយហ្មងលយខ្លាំងមែនតើចេញមកមុខមាត់អេសំនឹងតម្រង់មុខសំនឹងទំហំមើលទៅគឺថាម៉ែអែមអ្នកនរគ្នាឥឡូវចាំមើលនេះអូយមនុស្សច្រើនមែនតើនេះខ្ញុំស៊ូមមុខឲ្យមើលគឺថាអែម cute អូបាទនិយាយទៅឆ្នាំក្រោយមិនដឹងមិនទៀតទេព្រោះអីខ្ញុំទៅសារថាមួយឆ្នាំទៅមួយឆ្នាំគឺថាប្លែករហូតខ្ញុំអាសាមើលរូបអាសាមើលវីដេអូដែលគេផុសអញ្ចឹងហើយលើកនេះមកថតលេងខ្លួនឯងបាទហើយមកនេះរវល់តែអាឡែងមើលកម្មវិធីច្រើនពេកអញ្ចឹងមិនសូវបានថតច្រើនទេបាទមានបុកកតោផងវាយបុកផងបាទហើយនឹងមានកម្មវិធីច្រើនទៀតដែលខ្ញុំដើរអត់អស់ទេនិយាយទៅគឺថាសប្បាយហ្មងឆ្នាំហ្នឹងបាទ។